đi. Đồ là sữa. Đàm chi? Đàm chi? Đi na đàm chi? Tôi đi. Tôi đi. Tôi ăn à? Ăn à? Ăn đàm. Ăn à? Tôi đi chi đó chi? Tôi đi đó chi? Đi na đàm chi? Đi na đàm chi? Ta chung cho chàng trai. Ta chung cho chàng trai. Ai, đại con bên em mình kia đại con. Nè. Ồ, chẳng xong bây giờ bên em khuôn này cứ hoạt đẳng. Ở school. Ai bên em mình kia đại con. Nè, nghe mơ bên này cho mẹ. Nè, nghe mơ bên này, camera. Ai mình chôn mà nói. Đồng pal. Ý, đồng pal. Lộn dây tha dụ chất. Mà phay thì anh là đồng pal. Mực họ kì. Học miên này. Còn mà phụt, lô nó gái phụt chứ. Về trông trông à. Hãy bố ba mà sao ấy. Mà sao. Tập mà sao ấy. Cái này. Sao bỏ đỉnh ngộp á. Cái này.
ឲ្យចេញទៅក្រៅឲ្យចេញទៅក្រៅឡានឡានកិនប្រយ័ត្នប្រយ័ត្នអត់មានទេចាំមើលលោកលោកនិយាយកុហកចាំមើលចេញពីផតវីដេអូហ្នឹងដឹងគ្នាជួបគ្នាមួយកណាហើយអសរខ្មែរនេះយើងរៀនបានដងហើយយើងរៀន2ដងណា2ដងហើយយើងរៀន2ដងហើយថ្ងៃមុនរៀនឡើងចប់មួយសាឥឡូវរៀនមួយសាទៀតហើយរៀនឡើង2ដងហើយចាំមើលពីគុណអានអសរមើលអានមិនដែរបញ្ជូនឡើង20ជាងហើយមើលអានអសរមិនដែរប៉ណ្ណេះមនុស្សវាក្រិនតិចមិនប្រាប់លោកមិនធ្វើមិនបើក្រិនចឹងតើចាប់ដើមអានសាមើលមើលតោះទៅលឿនមេរៀនទី22មេរៀនទី22អក្សរដូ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 សាឡាអូអយោយអយោរៀនពីគ្រូណាដូដល់ស្អាតដែរអូយហើយសាមណៈសិស្សគ្រប់អង្គអាមើលអាហ្នឹងដូរដល់ស្អាតដែរឬដូរដល់ស្អាតទៀតស្អាតគេអានឡា2 3អង្គហើយគេអានឡា2 3អង្គឯងដូរដល់ស្អាតដែរចេញមកដូរស្អាតដែរងប់នេះកំពូលសាសហ្មងហ្នឹងហើយដូចគាត់នេះគឺកំពូលសាសនៅក្នុងចំណោមអាថ្នាហ្នឹងគឺកំពូលដែលគេឆ្លាតតោះតើតើតើចាប់ដើមហេតើមិនធ្វើលើកដៃតើចាប់ដើមតើតើណាដូរស្អាតទេអាយ៉ាអូយដូរស្អីដៃអូដូរស្អាតអាយ៉ាវាស្អាតទៀតហ៎ចំគេដូរដាក់អើច្រឡំអាសោដូរស្អីឌីលើទៅជាដាទៅជាដីណាអាយ៉ាយ៉ាំវិញចាប់ដើមមកចាប់ដើមកំពូលគោមកគោគ្រូមែនតើមកគោគេអើតោះចាប់ដើមគេអានឡា2 3អង្គអត់មើលគេទេគឺដូរដាក់ស្អាតដាហេអរេគេសេអាសោលោកគ្រូឯសេតាតែពេលគ្រូសេហើយគឺសេហើយគ្រូសេយឺតដែរនឹងតោះចាប់ដើមទៅអេមិនចោលអសរមកដូរស្អីទេហាទៅដូរស្អីទេអាយ៉ាទៅជាដូរស្អីទេចាប់ដើមគោគេអាយ៉ាកំពូលគោអេតែឆ្នាំសើឆ្នាំសើឆ្នាំនៅក្នុងឋានៈប្រចាំឋានៈគឺដឹកគុណដឹកគុណមនីមគីវេ5ណាដឹកគុណវេ5ប៉ាហោះយើលោកថាមានវេ5ទេគឺជាខ្លាហោះគឺខ្លាកំពូលគោដាច់គេមកក្នុងឋានៈគឺចំណោមនោះគឺគោដាច់គេហ្មងតោះចាប់ដើមទៀតអើទៅទៀតអីទៀតអីទៀតតើចាប់ដើមរៀនសិនអូរោរៀនឡា2ដងហើយរៀនមសាឡើចាប់ដល់មេរៀនទី100ជាងហើយហើយឡើរៀនមសាទៀតនៅទៅដូរស្អាតដាអូយ៉ាចាប់ដើមហ៎តើតើបើថាមកកើតទេបានឲ្យចូលកន្លែងកម្មួយគោច្រើនពេកទៅបានមកចាប់ទីនេះមិនអេអេចេះគោចេះអីណាមកចាប់ទីចាប់ស្អីណាអីគោអាយ៉ាអាយ៉ាចេញក្បាច់អីយោក្បាច់